ណែនេះលោកប្រុសអើយ ហើយគិតថាខ្ញុំធ្វើអីហ្នឹង គិតតែខ្ញុំធ្វើអីទៀតអីមិញអើយដឹងតមានសមានពីក្រោយហ៎ វាអត់ត្រូវជាតិគ្នាទេ អត់ត្រូវគ្នាគ្នាមិនយើងចង់នៅម្នាក់ឯងតែខ្ញុំចង់នៅពីរនាក់ ជួយជួយនាំគាត់ផង ស្មានវានាំម៉ែវាមកទៅដឹងឯងអីមកវិញ ខ្ញុំមកចាក់សោក្នុងតុកទឹកចឹងបាត់គ្នា ខេងយាយឯងចង់ជួបកូនអី អូយខ្ញុំមករកកូនខ្ញុំមែនតើណា ហ្នឹងហើយទីទេបានជួបមែនតើហើយកូនយាយឯងក៏បាលឬក៏ធានឬក៏ប៉លីសលោកប្រុសចំណាស់ហ្នឹងឯងលេងតុក្កតាដូចក្មេងទៀតបបាក់តាមសមានរៀបហ្នឹងណែនេះលោកប្រុសអើយ ហើយគិតថាខ្ញុំធ្វើអីហ្នឹង គិតតែខ្ញុំធ្វើអីទៀតអីមិញអើយដឹងតមានសមានពីក្រោយហ៎ អូយចេះតែថាហ្មងខ្ញុំគ្មានចិត្តអញ្ចឹងទេ គ្មានចិត្តអីលោកប្រុសតែឃើញសត្វគោហ៎វាដាក់តែមួយផ្លែតហ្នឹង9ខែក្រោយញីស្ទល់នេះលោកប្រុសចង់ធ្វើអីហ្នឹង ណែខ្ញុំមិនមែនគោទេមើលមុខខ្លួនឯងផងហើយមើលមុខប្រពន្ធខ្ញុំហ៎ទៅមួយទេ ជួនកាលលោកប្រុសអាចតលន់ស្តុបបេរីមករកខ្វិតបានដែរ អូយខ្វាត់ចត់ណាស់លេបរួចទេអួលស្លាប់ ណែលោកប្រុសខ្ញុំណាមើលមួយផ្លែតអត់ស្អាតមែនខ្ញុំទទួលស្គាល់តែតាមមើលឲ្យបានកន្លះឆ្នាំមើលពីព្រោះថាសមាននេះក៏វាមានចំណុចពិសេសរបស់គេដែរ តែសាមានឯងមកនៅនេះជិត2ឆ្នាំហើយខ្ញុំនៅតែហូមឃើញអាចំណុចពិសេសរបស់សាមានឯងនឹងសោះ មកពីលោកប្រុសមានភ្នែកអត់ប្រជ័យហ្នឹងណានេះលោកប្រុសឃើញពេជ្រអត់ទាន់ឆ្នៃអត់ទាន់ដឹងថាពេជ្រហ្នឹងវាល្អមិនទេសាកយកមានសមានទៅឆ្នៃមើលថ្ងៃក្រោយកុំគិតថាចង់ស៊ីចង់អីសមានសមានចិត្តងារសោះអើយចេះសមានតបជាប់កុំអីផ្លាច់ផ្លាច់អើយ អត់ប្រមាណខ្លួនមែនអើយសាមាន ហើយឲ្យលុយខ្ញុំធ្វើអី ហើយយកទៅគេឲ្យចេះយកទៅចាំបាច់សួរវិញឆ្ងាយម៉ែ ខ្ញុំទៅបាក់ប្រាក់ខែខ្ញុំមានលុយខ្ញុំហើយ ហើយគេដឹងហើយតែគ្រាន់តែថាទុកញ៉ាំអីក៏ញ៉ាំទៅ លុយបើប្រាក់ខែបានតែ60ម៉ឺនទេហើយឥឡូវដកឲ្យខ្ញុំ5 10ម៉ឺនសល់អីខ្លួនឯងហ្នឹង ហើយគេស្រីគេចេះត្បិតត្បៀតគេញ៉ាំគេដឹងមុខដឹងក្រោយយើងចង់ញ៉ាំអីយើងទុកទិញញ៉ាំហ្នឹងទៅ ណែចៅសមានគ្រាន់តែខ្ញុំមើលមុខចៅសមានឯងហាមាត់មកខ្ញុំឃើញដល់ពវៀនបាត់ប្រហែលកលៈអស់ហើយថៃឲ្យលុយខ្ញុំចង់ទិញទឹកចិត្តខ្ញុំចង់ស្អីចិញ្ចឹមខ្ញុំមែន ហើយថាអញ្ចឹងក៏ថាបានដែរ បានហើយខ្ញុំខ្លួនមួយខ្ញុំមិនចាយអីប្រហែលទេបាច់បារម្ភពីខ្ញុំទេ អូយបើគេឲ្យហើយហ្នឹងនេះជាសន្តានចិត្តគេតាមិនមានអត់ចង់មានគូទេហើយ ទោះបីខ្ញុំមានគូក៏ខ្ញុំត្រូវរើសដែរខ្ញុំមិនចេះតែយកយកទេ ហ្នឹងហើយរើសយកសមានទៅចាំបាច់ពិបាកអី វាអត់ត្រូវធៀបគ្នាទេ អត់ត្រូវគ្នាគ្នាមិនយើងចង់នៅម្នាក់ឯងតែខ្ញុំចង់នៅពីរនាក់ ខ្ញុំប្រាប់ហើយប្រាប់ថាខ្ញុំអត់ទេធ្វើការឲ្យគេដូចគ្នានៅទំនុំតែមួយកុំឲ្យពាក់ព័ន្ធនឹងថ្ងៃ អាតំណុំតែមួយហ្នឹងហើយវាមិនស្រួលប្តីមើលពីមុខប្រពន្ធនៅក្នុងទៅទៅណាវាមិនសមគ្នា បាយគេនេះខ្ញុំអរគុណហើយទឹកចិត្តទៅ ណែនេះជូនមែនតាមិនឲ្យរបស់ឲ្យស្រាប់មានចាយមានអីឲ្យអត់ចង់បានទៀតអីចង់ទៅរកអា15000 20000ហ្នឹងមែន ខ្ញុំវិចិត្ររកក្រៅអស់លុយខ្ញុំមិនស៊ីមន់វត្តទេ ណែរបស់ free មិនចាំស៊ីទៀតអី អូឈប់ឈប់អីយាយមកយកដើរចូលក្នុងមានការអីដែរ ចាខ្ញុំមានការខ្ញុំប្រងចូលក្នុងហ្នឹង ដល់អ្នកណាគេ អឺខ្ញុំរកផ្ទះកូន កូនយាយមួយណាអ្នកធ្វើការក្នុងហ៊ុននឹងមកកណោគ្នាមកយាយ ទេផ្ទះកូនខ្ញុំនៅហ្នឹងតែខ្ញុំវាយូរយូរមកម្ដងទៅវាដូចប្លែកបន្តិចមកម្ដងប្លែកតិចខ្ញុំអត់ចំណាំដឹងគេផ្ទះមួយណាបើផ្ទះដូចដូចគ្នា អឺយាយទេយាយទូរស័ព្ទ អូយាយមិនដែលមានទូរស័ព្ទប្រើទេពេលដែលយាយចង់ទេមកកូនហ្នឹងយាយខ្ចីទូរស័ព្ទគេហ្នឹង ហើយមកពេញអត់យកទូរស័ព្ទមកទេ យាយអត់ដែលមានទូរស័ព្ទទេព្រោះយាយអត់ចេះប្រើយាយខ្លាចបាត់ អូយាយឆ្នាំ2025ហើយយាយមកពេញអត់មានទូរស័ព្ទមកផ្សងព្រេងទៅដូចឆ្នាំ90ជាងហើយយាយធ្វើចឹងមិនកើតយាយសម័យឥឡូវហើយក្រុមហ៊ុនគេមួយមួយគេឲ្យយាយចូលប្រទេសផ្ដាស់បានទេតើមានការអនុញ្ញាតយាយ ទេខ្ញុំមានចូលទេដែរខ្ញុំចង់ចូលទៅផ្ទះកូនខ្ញុំនេះ កូនយាយមួយណាក្រុមហ៊ុនគេមនុស្សមកកណោយាយក៏មានប្រសាសន៍អញ្ចឹងខ្ញុំពិបាកទទួលយកគេឲ្យចូលទេ អូយអត់អីទេតែចូលទៅកូនខ្ញុំវាឃើញខ្ញុំវាស្គាល់ខ្ញុំហី អត់ទេយាយមើលខ្ញុំពិបាកបានអាកាសដល់ឥឡូវជាមួយខ្ញុំនាំជួបគេនៅក្នុងនេះសិនមើលឥឡូវគេស្គាល់ខ្ញុំអ្នកយាមតែមុខខ្ញុំអត់សូវដឹងទេ ចាតែនាំតែខ្ញុំអត់ខ្លាចទេបើកូនខ្ញុំនៅ សម័យឥឡូវនៅមកពេញអត់មានទូរស័ព្ទអត់មិនទេនេះយាយមកតាមខ្ញុំ អើយឃើញអត់គេថាមនុស្សប្រុសមាត់រឹងរឹងចឹងមែនកិច្ចផុតពីហៅម៉ាក់បើសួរនាំសមានតដែល ងើបឡើងយល់សពដល់ណាហើយគាត់មិនមែនម្ដាយខ្ញុំទេ អញ្ចឹងអ៊ំ មិនមែនអ៊ំទេ មីង គាត់មិនដឹងរកណាគេនៅក្រុមហ៊ុននោះខ្ញុំផ្ញើគាត់ផងសំទោសខ្ញុំប្រាប់ថាខ្ញុំអត់អត់ហើយខ្ញុំយកម៉ែឪមកសួរសម័យហើយណែគាត់សួររកកូនគាត់នៅក្រុមហ៊ុនហ្នឹងណាមួយណាខ្ញុំអត់ដឹងទេតែសម័យឯងស្គាល់អ្នកបុគ្គលិកនៅហ្នឹងច្រើនជួយសួរនាំគាត់ផង ស្មានវានាំម៉ែវាមកទៅដឹងឯងអុយមកវិញហើយមីងឯងមិនមែនម៉ែវាមែនអី មែនទេក្មួយ ហើយក៏មិនមែនទេមិនក៏មុខដូចម៉ែវាក៏ដូចដែរថ្ងៃមកនោះមានការអីមករយ ខ្ញុំមករកកូន ស្អីឯផង កូនខ្ញុំប្រុស យកទូរស័ព្ទទេមកចាំខ្ញុំជួយតំណតំណងឲ្យ ខ្ញុំមិនដែលប្រើទូរស័ព្ទទេខ្ញុំអត់មានទូរស័ព្ទទេក្មួយ ហើយមីងសម័យ2025ឯងអត់មានទូរស័ព្ទអត់ទេប្រើទូរស័ព្ទទៀត អត់ដែលមានទេចង់តំណតំណងមកកូនខ្ញុំខ្ចីគេអ្នកជិតខាងតា ងាប់ហើយមីងហើយមានរូបថតអត់មើលខ្ញុំសុំមើលតិចមើល រូបថតក៏អត់ដែលមានដែរ ហេមីងហើយរូបរាងវាមិនមិនមិនកូនមីងនេះ កូនខ្ញុំនឹងស្អាតរាងសង្ហាសហើយខ្ពស់ អូយមីងឯងនិយាយខ្ញុំកាន់តែលេងយល់ខ្វាយអ្នកធ្វើការប្រុសស្អាតខ្ពស់សហ្នឹងរាប់រយអ្នកហ្នឹងអើយចាំតិច ឥឡូវពួកម៉ាក់គឺថាឥឡូវពួកបោកប្រាស់វាច្រើនណាតែងធ្វើខ្វះធ្វើអត់អាពិភាកហ្នឹងត្រូវទេអាចឹងបានហើយមីងតោះ អូខ្ញុំបានជួបកូនខ្ញុំហ่า ជួបបែងតិចទៀតបានជួបលើហើយមីងមកយាយ អូយអាហ្នឹងបន្ទប់ទឹកតាឡេមកយកខ្ញុំមកចាក់សារក្នុងបន្ទប់ទឹកចឹងបាត់គ្នា ខេងយាយឯងចង់ជួបកូនអី អូយខ្ញុំមករកកូនខ្ញុំមែនតើណា ហ្នឹងហើយតិចទៀតបានជួបមែនតើហើយកូនយាយឯងក៏បានឬក៏ធានឬក៏ប៉ូលីស អូយមិនធ្វើចឹងដាក់ខ្ញុំមកក្មួយមិនមកធ្វើបាបមិនធ្វើបាបខ្ញុំអញ្ចឹង នៅចាំដល់ហើយតិចទៀតមកដល់ហើយ អូយបាត់គ្នា បងអ่ะចាំបាច់មកទទួលអូនធ្វើអីធ្វើមើលទំស្រឡាញ់គ្នាថ្មីថ្មោង បងស្រឡាញ់អូនពីមុនប៉ុណ្ណាឥឡូវនៅតែស្រឡាញ់អូនដដែលហ្នឹង លោកប្រុសលោកស្រីមកតាន់គ្នាល្មមថ្ងៃនេះសមានដឹងបានលុយបិណ្ឌហើយ ប៉ុណ្ណោះអីគេសណា អូយលុយលើកទឹកចិត្តសមានធ្វើការល្អនោះ ធ្វើការឲ្យទៅល្អ អូយលោកប្រុសលោកស្រីអត់ដឹងទេមានជនគេចង់មកលួចលុយនៅក្នុងក្រុមហ៊ុនយើងហ្នឹងណាលោកប្រុស មានអ្នកលួចលុយដែរ ចា មិនទៅ សមានចាប់បានឥឡូវសមានដាក់ឃុំនៅក្នុងនេះបន្ទប់ទឹកទប់ខ្លួនឯងហ្នឹងឲ្យវារៀងម្ដងចង់បានលុយរបស់ក្រុមហ៊ុនផងអញ្ចឹងលោកប្រុសសាកទៅមើលមើល ណាគេហ្នឹងអូន មកតាមសមានមកគេលោកប្រុសលោកស្រីនៅក្នុងបន្ទប់ទឹកទប់ខ្លួនហ្នឹង មើលអ្នកណាគេហ្នឹងចង់លួចលុយក្រុមហ៊ុនហ្នឹង អូយខ្ញុំមិនមែនចង់លួចលុយក្រុមហ៊ុនទេខ្ញុំមករកកូន សលេងដូចធ្លាប់ស្គាល់អូន ចា អូយលោកប្រុសលោកស្រីពួកចៅឥឡូវគេឆ្លាតណាស់ធ្វើអី AI ឯងសម្លេងឲ្យដូចអ្នកស្គាល់គ្នាអញ្ចឹងណា មើលចាក់សោមើលចង់ឃើញមុខនេះ អូយអត់បានទេលោកប្រុសសាក់ចាក់មើលបើវារត់ទៅណាទៅចាប់គេគាត់រៀងសមានដូចឡើងឡុកច្បងណាទៅតាន់នេះលោកប្រុស ទៅចាក់លឿនអាចធ្លាប់ស្គាល់មែនណាសលេងហ្នឹង ណែអូយចាំតិចអត់ទេលោកប្រុស ចាក់ទៅលឿនឡើង លោកប្រុស ម៉ែឯងម៉ែអូម៉ែមិនអូយ កូនហើយកូននេះបៃសាច់ទៅវាយកម៉ែមកដាក់ក្នុងបន្ទប់ អូ ទឹក យម៉ែម៉ែធំក្លិនហ្នឹងហ៎ អូយបងធំមិនបងម៉ែនៅក្នុងគុណនឹងមួយថ្ងៃហើយហ្នឹង អូយទៅក្រៅម៉ែចាំនិយាយគ្នាអូយម៉ែម៉ែកូនសុំទោសសុំកម្មាទោសជំនួសកូនចៅកូននេះធ្វើអញ្ចឹងលើម៉ែឯងនេះ អូយលោកប្រុសគាត់ប៉ុណ្ណឹងធ្វើដូចវេទនាដល់ហើយលោកប្រុសដឹងទេចាប់ខុសវាប្រសើរជាងប្រឡែងខុសលោកប្រុសគិតមើលទោះបើសិនជាគាត់មកលួចទ្រព្យសម្បត្តិនៅក្នុងក្រុមហ៊ុនរបស់យើងហើយគាត់រត់ទៅបាត់ទៅកំហុសមិនលើមីសមានហើយបើនេះគ្រាន់តែសមានចាប់ខុសហ្នឹងគាត់នៅក្នុងហ្នឹងតា អើខោនឹងខោប៉ះម៉ែអញនេះយកគាត់ទៅដាក់ក្នុងបន្ទប់ទឹកប្រគួនស្អុយយកងាប់មើលអញយកទៅចាក់1ម៉ោង2ម៉ោងវិញមើលវាមិនបាច់ទៅ ស្អុយដាច់ខ្យល់ងាប់ហើយលោកប្រុសកុំនិយាយចឹង អើនឹងវាចេះស្អុយគេអូ កូនឯងមើលសាហាវទៅយកម៉ែទៅដាក់ក្នុងប្រគុណហើយម៉ែមានស្រួលខ្លួនណាព្រោះម៉ែស្រួលខ្លួនហ្នឹងមិនម៉ែមករកកូនហ្នឹងណា ហើយម៉ែចេះតែម៉េច ម៉ែព្រលឹមឡើងគឺចុកឆ្អល់លមូលហើយទល់ឆ្អែងអង្គុយអត់ស្រួលទេអត់ដេកក៏អត់បានចឹងហើយម៉ែពិបាកក្នុងខ្លួនណាកូន អូជំនាញរបស់ប្រពន្ធខ្ញុំហ្មងម៉ែអូនបញ្យល់ជំរាបគាត់មើល ម៉ានេះផលិតផលស៊ូការីរបស់ក្រុមហ៊ុនកូនផ្សំពីបន្លែធម្មជាតិរបស់ប្រទេសជប៉ុនចាកំពុងលក់ដាច់ខ្លាំងណាស់ម៉ាក់ណាហើយត្រូវនឹងអាការៈម៉ាក់ហ្មងគឺម៉ាក់ហើមពូពិបាកបត់ជើងជុកឆ្អល់អត់សូវដើរខ្យល់ដើរអីហ្នឹងហេហល់ហ្នឹងគឺដាក់អាហ្នឹងទៅត្រូវតែម្ដងម៉ាក់ អូយល្អណាស់កូនកូនគេនាំផលិតផលល្អល្អយកមកលក់អញ្ចឹងល្អណាស់ណាកូន ចាអញ្ចឹងឥឡូវម៉ាក់កំពុងហើមកំពុងឆ្អល់ហ៎កូនឆុងឲ្យម៉ាក់ញ៉ាំឥឡូវហ្មងណាម៉ាក់ណាចាតោះម៉ាក់តោះចាម៉ាក់នេះស៊ូការីរបៀបញ៉ាំវាស្រួលញ៉ាំតើម៉ាក់គឺឆុងជាមួយទឹកក្តៅអ៊ុនអ៊ុនអញ្ចឹង ចាឈប់ញ៉ាំភាសាមួយថ្ងៃពីរដងណាម៉ាក់ហើមពោះខ្លាំងឆ្អល់ពោះខ្លាំងអញ្ចឹងគឺយកពីពេលចូលគេងម៉ាក់ញ៉ាំមួយកញ្ចប់ទៅឆុងញ៉ាំជាមួយទឹកក្តៅអ៊ុនអ៊ុនធំកន្លះកែវអញ្ចឹងណាម៉ាក់ណាហើយព្រលឹមឡើងងើបពីគេងអត់តន់ញ៉ាំអីយើងដាក់វាមួយកញ្ចប់ទៀតទៅអញ្ចឹងធានាថាម៉ាក់ញ៉ាំបានត្រឹមតែមួយថ្ងៃពីរថ្ងៃអីចាប់ដើមធូរហើយម៉ាក់ណាហើយម៉ាក់មើលអត់មានក្លិនមានពណ៌គ្មានរសជាតិអីទេគឺងាយស្រួលញ៉ាំតែម្ដងណាម៉ាក់ណាចាអញ្ចឹងភាសាម៉ាក់ណា ខ្ញុំក៏ញ៉ាំដែរតាមខ្ញុំរៀនមួយកាហ្វេ ចាប្តីខ្ញុំជាមួយខ្ញុំញ៉ាំរាល់ថ្ងៃតាហើយគាត់ចូលចិត្តញ៉ាំជាមួយកាហ្វេថ្ងៃថ្ងៃឡើងណាម៉ាក់ចា ស្រួលញ៉ាំតាកូនអត់មានតែតែអីទេ ចា។